بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. نبي محمد صلى الله عليه وسلم لوك بامين برساتها من لم يدع قول الزور والعمل به فليس لله حاجة في أن يدع طعامه وشرابه. من نتا نونا هاي دال من بح بان جاول نو بي سم دي دال أكرا هاي نن تون و أكرا بد برقات نه الله من ترى كالاي كا بح بان جم ني أها نن تك ربكي. ចំណុចនេះគឺបញ្ជាក់ថាការបួសដែលក្រន់តែតមតែទឹកតមតែបាយតមតែអ្វីផ្សេងផ្សេងប៉ុន្តែមាត់របស់គេមិនបានតមនៅពាក្យសម្ដីដែលអាក្រក់នៅពាក្យសម្ដីដែលមិនល្អហើយនឹងទង្វើហើយនឹងកាយវិការរបស់គេមិនបានតមអំពីទង្វើអំពីការធ្វើ នៅអំពើអាក្រក់ពិតប្រាកដណាស់ការបួសរបស់គេនោះគឺអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិនត្រូវការនោះឡើយចឹងហាឌីសមួយនេះគឺជាហាឌីសសំខាន់មួយដែលបង្ហាញពីមូលហេតុដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានដាក់ច្បាប់ឲ្យយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះទ្រង់បួស អញ្ចឹងការដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដាក់ច្បាប់ឲ្យយើងបួសមិនមែនគ្រាន់តែឲ្យយើងហេវឲ្យយើងហត់ឲ្យយើងអស់កម្លាំងឬក៏ជាការធ្វើបាបយើងនោះទេក៏ប៉ុន្តែគោលបំណងដែលនៅពីក្រោយការដាក់ច្បាប់បួសនេះគឺការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទ្រង់បានមានបន្ទូលថា យ៉ាអៃយូហ៊ាឡាឌីណាអាម៉ានូគូទីបាអាឡៃគុមុសសៀយ៉ាមូកាម៉ាគូទីបាអាឡាឡាឌីណាមីនកាប់លីគុំលាអាល់លាគុំតាត់តាគូនមានន័យថាអោបណ្ដាអ្នកដែលមានជំនឿទាំងឡាយគេបានដាក់កាតព្វកិច្ចបួសមកលើពួកអ្នកដូចដែលគេបានដាក់កាតព្វកិច្ចលើអ្នកជំនាន់មុនៗដែរសង្ឃឹមថាពួកអ្នកកោតខ្លាចទៅចំពោះអល់ឡោះ សុបហានាហូវ៉ាតាអាឡាចឹងបានន័យថាគោបំណងដែលនៅពីក្រោយការដាក់កាតព្វកិច្ចបួសនេះគឺកោតខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាឲ្យយើងខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាដោយអនុវត្តឲ្យបានជាប់ជួនតាមបទបញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាអាឡាក្នុងការធ្វើនៅអំពើល្អហើយនឹងជៀសវាងឲ្យឆ្ងាយដាច់ខាត អំពីប្រការទាំងឡាយណាដែលអល់ឡោះជាម្ចាស់បានហាមឃាត់ដើម្បីឲ្យយើងជៀសវាងអំពីអំពើអាក្រក់ទាំងនេះគឺជាពាក្យតកវ៉ាការខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចឹងការដែលអល់ឡោះស្នើថាដាក់កាតព្វកិច្ចបួសនេះគឺដើម្បីឲ្យយើងបំពេញឲ្យបាននៅការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយសារនៅអំពើល្អនិងជៀសវាងឲ្យឆ្ងាយអំពីអំពើអាក្រក់នៅក្នុងហាឌីសនេះ នៅក្នុងហាឌីសនេះណាប៊ីសុលឡាហ៍សាឡាមលោកបានមានប្រសាសន៍ថាកោលឡាហ្សូរគឺពាក្យសម្ដីដែលមិនត្រឹមត្រូវពាក្យសម្ដីដែលមិនល្អពាក្យសម្ដីដែលអាក្រក់ចឹងពាក្យសម្ដីដែលអាក្រក់គឺរួមទាំងអស់ទាំងពាក្យសម្ដីណាដែលចាត់ទុកថាជាអំពើបាបដូចជាពាក្យសម្ដីដែលនិយាយទៅនោះនាំឲ្យប៉ះពាល់ដល់គោលជំនឿនាំឲ្យប៉ះពាល់ដល់ តោហេតុរបស់យើងដល់តោហេតុរបស់យើងឬក៏ពាក្យសម្ដីដែលមានការភូតកុហកនៅក្នុងនោះពាក្យសម្ដីដែលមិនពិតការនិយាយដើមគេការនិយាយចាក់រុកឲ្យគេឆ្លោះគ្នានិងប្រការផ្សេងៗទៀតដែលជាអំពើអាក្រក់តាក់ទងនឹងពាក្យសម្ដីតាក់ទងនឹងអណ្ដាតរបស់យើងចឹង យើងត្រូវតែតមដូចគ្នាដែរយើងត្រូវតែបុះដូចគ្នាដែរហើយប្រសាសន៍របស់នប៊ីសុលឡាហ៍សាឡាមលោកបានមានប្រសាសន៍ថាវលអាម៉ាលូបីហ៊ីនឹងទង្វើ
ដែលមិនល្អទង្វើដែលមិនត្រឹមត្រូវទង្វើដែលមិនពិតទង្វើដែលអាក្រក់អញ្ចឹងទង្វើដែលអាក្រក់នេះគឺរាប់បញ្ចូលទាំងអស់រាល់ទង្វើណាដែលមិនស្របនឹងច្បាប់រាល់ទង្វើណាដែលផ្ទុយនឹងច្បាប់ជាពិសេសទង្វើដែលប៉ះពាល់ដល់អាកីដាទង្វើដែលប៉ះពាល់ដល់តោហេតទង្វើដែលប៉ះពាល់ដល់អ៊ីម៉ានគឺជាទង្វើដែលយើងត្រូវតែតមត្រូវតែជៀសវាងជាដាច់ខាតហើយទន្ទឹមនឹងនោះទង្វើដែលនាំឲ្យយើងទទួលបាននូវបាបកម្មអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏យើងត្រូវតែជៀសវាងផងដែរយើងត្រូវតែជៀសវាងផងដែរអញ្ចឹងដូច្នេះកាតព្វកិច្ចលើអ្នកដែលបួសមិនទៅទន្ទឹមនឹងការតមអាហារតមទឹកនិងតមប្រការផ្សេងផ្សេងទៀតយើងត្រូវតែតមនៅពាក្យសម្ដីបោះបង់ចោលនៅពាក្យសម្ដីណាដែលអាក្រក់បោះបង់ចោលនៅទង្វើណាដែលអាក្រក់ដែលយើងនិយាយថាជាអំពើបាបទាំងអស់ជាអំពើបាបទាំងអស់ជាអំពើអាក្រក់ទាំងអស់នៅក្នុងហាឌីសនេះបញ្ជាក់ផងដែរថាអំពើអាក្រក់ពាក្យសម្ដីដែលអាក្រក់ដែលយើងហៅថាអំពើបាបទាំងអស់នោះគឺវាមានឥទ្ធិពលប៉ះពាល់ដល់ការបួសរបស់យើងនាំឲ្យការបួសរបស់យើងមិនគ្រប់លក្ខណៈមិនពេញលេញឬក៏នាំឲ្យខាតប៉ះឡានៃការបួសរបស់យើងចំណុចមួយផ្សេងទៀតនៅក្នុងហាឌីសនេះបញ្ជាក់ថាការបួសនេះគឺជាការអប់រំខ្លួនមួយដ៏ល្អដ៏ពិសេសសម្រាប់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿក្នុងនាមជាមូស្លីមអញ្ចឹងនៅពេលដែលយើងបួសយើងតមទាំងអស់នៅពាក្យសម្ដីដែលមិនល្អពាក្យសម្ដីដែលអាក្រក់ទង្វើដែលមិនល្អទង្វើដែលអាក្រក់ហើយយើងបង្កើនទន្ទឹមនឹងការយើងជៀសវាងតមទាំងអស់នោះយើងបង្កើនការធ្វើអំពើល្អគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាបង្កើននឹងការធ្វើអំពើល្អទៅចំពោះអ្នកដែលនៅជុំវិញខ្លួនរបស់យើងតាមរយៈការធ្វើបរិច្ចាគទានការបរិច្ចាគទានការធ្វើសន្តិកោសការធ្វើអ្វីផ្សេងផ្សេងហើយនឹងតាមរយៈការផ្ដល់ជាចំណីអាហារដល់អ្នកបួសការតាមរយៈការផ្ដល់ជាចំណីអាហារដល់អ្នកបួសដែលនប៊ីសាឡឡោះអ៊ីស្លាមលោកបានបញ្ជាក់ថាជនណាម្នាក់ដែលបានផ្ដល់ចំណីអាហារដល់អ្នកបួសគាត់នឹងទទួលបានប៉ាឡាស្មើនឹងអ្នកបួសដែរស្មើនឹងអ្នកបួសដែរចំណុចដែលយើងត្រូវប្រុងប្រយ័ត្នចំណុចដែលយើងត្រូវប្រុងប្រយ័ត្នតទៅនឹងគោលជំនឿរបស់យើងនៅក្នុងហាឌីសនេះនប៊ីសុលឡាសានលោកបានមានប្រសាសន៍ថាហ្វាឡៃសាលិលឡាហ៍ហាជាតុនបានន័យថាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិនត្រូវការការលះបង់ចំណីអាហារនិងទឹករបស់អ្នកឡើយគឺនៅក្នុងចំណុចនេះមិនមែនបានន័យថាប្រសិនបើយើងបោះបង់ចោលពាក្យសម្ដីពាក្យសម្ដីដែលអាក្រក់ពាក្យសម្ដីដែលមិនល្អទង្វើអាក្រក់ទង្វើដែលមិនល្អបានន័យថាអល់ឡោះស៊ុបហានាហូវ៉ាត្រូវការការបួសរបស់យើងនោះទេអញ្ចឹងអល់ឡោះស៊ុបហានាហូវ៉ាមិនមានតម្រូវការទៅចំពោះការបួសរបស់យើងនោះឡើយអញ្ចឹងអល់ឡោះស៊ុបហានាហូវ៉ាមិនមែនត្រូវការការបួសរបស់គាត់ដើម្បីទៅបង្កើនអំណាចរបស់គាត់ឬក៏ដើម្បីទៅបង្កើនឥទ្ធិពលឬក៏អ្វីនោះទេក៏ប៉ុន្តែនៅពេលដែលយើងបួសស្របតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយមានសុជីវធម៌និងសីលធម៌ល្អយើងនឹងទទួលបានប៉ាឡាអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងការដែលយើងគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតាមរយៈទង្វើល្អផ្សេងផ្សេងដូចជាតាមរយៈទង្វើការបួសនេះគឺមិនមែនបានន័យថាអល់ឡោះស៊ុបហានាថាត្រូវការការធ្វើអំពើល្អរបស់យើងនោះទេនៅពេលដែលយើងមិនធ្វើល្អគាត់មានការខាតបង់ឬក៏អ្វីនោះទេគឺមិនដូច្នោះទេគឺមិនដូច្នោះទេដូចដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាវ៉ាឡៅអានអវ៉ាលកុំអាខិរកុំវ៉ាអ៊ីនសាកុំវ៉ាជិនណាកុំអាឡាអាត់កោកលប៊ីរ៉ាជូលិនវ៉ាហិតម៉ាហ្សាដាហ្វីមុលគីឆៃបានន័យថាប្រសិនបើពួកអ្នកទាំងអស់គ្នាទាំងអ្នកដើមដំបូងដល់អ្នកចង់បញ្ចប់ទាំងមនុស្សនិងយិនហើយជាបុគ្គលដែលល្អមានចិត្តល្អដូចគ្នាទាំងអស់ក៏មិនបានបង្កើននៅឫទ្ធិអំណាចរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូចគ្នាដែរទុយទៅវិញបើទោះជាយើងទាំងអស់គ្នាជាមនុស្សដែលអាក្រក់បំផុតក៏មិនបាន
បន្ថយឬក៏ធ្វើឲ្យថយនៅអំណាចរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាដែរដោយដែលណាប៊ីសុលឡាហ៍សាំលោកបានមានប្រសាសន៍ថាវ៉ាឡូអានឡូអានណាអវ៉ាលគុំវ៉ាអាខីរគុំវ៉ាអិនសាគុំវ៉ាជីនណាគុំអាឡាអហ្វជារីកលប៊ីរ៉ាជលិនវ៉ាហិតម៉ានាកសាហ្សាលិកាមិនមុលគីឆៃអានបន័យថាប្រសិនបើអ្នកដែលដំដាមដំបូងបំផុតរហូតដល់អ្នកចុងក្រោយទាំងមនុស្សនិងជិនហើយមានចិត្តអាក្រក់ដូចគ្នាធ្វើតែអំពើអាក្រក់ដូចគ្នាទាំងអស់ក៏មិនបានធ្វើឲ្យថយនៅអំណាចរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាដែរអញ្ចឹងនេះគឺជាការបកស្រាយដោយសង្ខេបតទៅនឹងហាឌីសរបស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលមានសេចក្តីថានោណាហើយដែលមិនបានបោះបង់ចោលពាក្យសម្ដីដែលអាក្រក់និងទង្វើដែលអាក្រក់ពិតប្រាកដណាស់អល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាមិនត្រូវការឡើយការបោះបង់ចោលចំណីអាហារនិងទឹករបស់គេហើយដល់បាសល្លឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ៊្បីហ៊ីអិចម៉ាអ៊ី